รุ่งส่งเชิญลูกลูลูลีลีลูลูป่าสุดใจมาขันมกติมาป่าช่วยชูจันบงบ้าจันบงจันหมดจันบาดจันน้ำดมนะนึ่งมาดมจัดซีทีอันบ้านอ๋อง่ายได้ให้เมาเมากำที่จะช้าบอกตัวตัวมาย้อนโอเคเมาคนนี้มาเนี้ยปีใบเนี้ยบงโอ้ปีใบเนี้ยแจ้งป่าอายุมาเตยสังคมมาโยประตูบานตลอดตัววิญญาณคลาดได้มาเตยสังคมบองสังคมบ้านบ้านจันบ้านปุ้ยนะปุ้ยปุ้ยกวาดสึกใส่ใส่บ้านจ้าให้พอบองแอนดี้มาเนี่ยจ้าปุ้ยปุ้ยกับหน้าบอดแรปมาฉอนไปเมื่อมกจันจ้าปากกายแรปมาแล้วจะจังดังนาบอดฉมิ้งระเบียบไม่แต่ยืมปากกายให้วัดดาราฉมิ้งนะเลยจีไอดอลไอดอลมีนเชิญบองโดยเชียแคมระไอสวัสดิ์โดเชิญไม่เอาอยู่เถิดแต่มุ้ยมันเถิดแต่มุ้ยบองเนี่ยจ้าลูกเชียบันเดอร์เต้ฉับจบแคมระจ้าโอเคตายยงโจชัดเชียงปอดผิดสวัสดิ์โอเคโอ้โหสมเชิงจ้ะไว้ชงายมามามาสมเชิงการที่ไรสมเชิงจ้ะอะไรเจ้าแต่มุนนั่งประกวดประเจนยังลิลี่เอาเป็นสวัสดิ์กุ๊กไก่กูแบบมัดซ้อนเนี่ยเจ๊โอ้ยจ้ะยัยไอ้ดามาฮัลโหลฮัลโหลจ้าสุดใจโอเคอะไรยังมุนนั่งประกวดประเจนยังมีเพจเจ้าปีประจ้าอุปถัมภ์ยังสมเชิงจ้าเอ้ยญาติสามพวกก็โยมมื้อนั้นกับบ้านสนามบีกัมพูชาอันนี้ตักแต่ตักบายเฟรซีบ้านั้นกับบ้านนั่นแหละลูกกอบ้านวอนดิสําหรับนสุขภาพออลาเต้เลยนี่ปากกาให้ญาติตักลาเวนจ้าสดายบ่งสดายสดายใดก็ให้บ่แม่นลิลี่อันเลซซอก็ญาติจ้าบ้องเลซแล้วไปอมตุกซอเลซดอดัดโดอันนี้นั่นไงไปอมตุกก็ญาติแม่นบ่ว่าให้อันไหนของญาติใสเอ้ยฉิงจ้าអត់ចេះញ៉ាំអត់ចេះដូចស្ដាយបងអូខេញ៉ាំទឹកស្ដាយទឹកស្ដាយប៉ែមដូចស្ដាយអូប៉ែមដូចតឡាចមិនបងអានឹងស្ដាយណាទឹកញ៉ាំទឹកស្ដាយប៉ែមដូចតឡាចមិនអូខេតោះឥឡូវនេះបញ្ជាក់អ្នកទាំងពីរតិចណាដោយសារតែបន្ទុករបស់យើងមាន6គឺ6បត់ចានិយាយពុយនឹងបត់ចាក់មកហើយបើសិនបត់ជំនាញណាយើងចេះច្បាស់ជាងធំតែមកឃ្លាមិនបាច់បាច់ថាវិញមកចប់កន្លះបត់អីទេត្រូវតែមកឃ្លាបានបន្ទុកហើយអត់ត្រូវភ្លេងគេដល់តែត្រូវប្រូណាចា៎បាទប៉ុន្តែបើសិនយើងចុចហើយយើងច្រៀងអត់បានបន្ទុកដែលយើងមានត្រូវកាត់ចេញបន្ទុកដែលយើងអត់មានត្រូវផ្ទេរឲ្យគេឥឡូវត្រៀមបទទី1บันรวมรันทีอยู่ข้างฉันเปิดกันลองตื่นตั้งแต่มองซ้ายใบน้องอ่อนแปรสลังมันกุ้มกำมองไปเรียงยังเตียงปีโอ้บอสซาโต้ยังมันอีกโอเคแล้วบ้านมาประตูน้องบุ้งไว้นะเตรียมบอสจำเรียงตีปีเชื่อหรือตรึกอันนั้นคือจะว่าใส่ประตูฉันปนขมิ้นสงสัยดังเตะท่าเขียงกรอมเกลี้ยงนาตรงได้ตรงแผงกระไดสิเลสัญญาเตะให้เถื่อยบ้องสรอหลังเถื่อไว้អើយបងឈួតស្នេហ៍ធ្វើអ្វីបើជាស្រីអប់ជាប់សន្តានក្បត់សាវ៉ាអបោះសាទូជាមឿនដូចទៀតណាប៉ណ្ណឹងប៉ណ្ណឹងគ្រប់គ្រាន់ហើយចាពូកែរបស់គេមែនចាអូខេឥឡូវមួយស្មាហើយយើងនៅសពបុតបត់ចំនួន4បត់ទៀតចាសូមបន្តបត់ចំនួនទី3
chia cơm lò thò thì nhóm sập bài nhớ nào Obosato chấp đang sờ bài đấy, chấp đang sờ bài à. Hiền vẹ, tình mà hiền vẹ. Lấy xong bật thêm cầm lăng đi. Này là lấy sau bật thêm bay bật tiết. Tiếm, bật trong liên, tí buồn. Hiền sang xa mùi, múc chụm lá tê. Tại hót vừa ấy thế mà phạm tự cọp đàn. Hãy phu cái khang ngọ ngọ โรคเรื่องมันชกมันชอนบ่าวเข้มมันปูกแก่รอชบาชีรุงทุ่มเวียนสองสาสะอาดแข็งตายตรอมตีตายมรู้เงยเงยตายมัดแพะนาปูเวียสไอเอาเข้มทาเด็กไอ้มันเช่นเตินนาความนัดสไลปิโลกามันไอ้มันยอบอสเซโต้ยาปะดักขึ้นที่บ้านหล่อนะเนี่ยตอนนั้นมายมใช่ได้แต่ยมจดอับตอนว่าปีสมาให้อะไรนี่เลยสาวบอสปีบอสเตียนบอสจำเรียงที่แปมลวงมาเตยสระก็ชงันรุ่งอ่อนก็สร้องสระก็ชงันรุ่งอ่อนก็สร้องตีนี้หายคือภูมิฐานสอดองสงสารระบอบองระบอบองโอเคอบอสันโตเฮ้ยจังเพียงตะโบงติ๊กอะไรเพียงพลิกติ๊กบอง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 นิตาไปแล้วติ๊กก็ปอบเราเข้าอันไหนก็คอยกุมเชื่อบ้องบ้องยังมีสตาร์ดาวมาไหมสตาร์ดาวไปแล้วสอบบอสที่ตาไปช่วยนายจะลงตามสมาร์ทบ้านหรือกับมันบ้านเตรียมสมชมเรียงจ้องขนาดโอเคสันบอทออดเจติบอทมิ้งก็กราบอทไม่นะบอทไปซาจบอทแรมเอาก็นตั้งจามอย่าบอทประมุ่ยบอทนั่งบานมันจบหายแต่ละยุโรปบานใบเป็นตุ้บานไปชนโรบานปีเป็นตุ้บานฉันมีอะไรใหญ่ได้มนต์เปรียบเลี้ยงบานออดมิ้งนะบงขอส่งออกคนดอลคำทีช้าช้าช้าได้บานพอดอลกินเชียวออกเชียวบานโชว์รวมเลยคำทีบานอ๋อคุณน้องบอกคุณเรียนนะเชิงคลังนะมาเลยบอกได้กันจะได้แมนชื่อบ้านปิงปิงล้อมันแตนอ๋อคุณนี่สมชวนมวยเตี้ยมันเลียจามบ่าสุภาพนะจุดตื้อนะบงอ๋อคุณจุดตื้อสมานุมวยเตี้ยจุดตื้อไกลมากคุณจามใหญ่เล็กจอมานไอ้เกี้ยอ้นโอ้จอมานไอ้มวยเตี้ยโอเคอ๋อคุณจะนั่นว่าแล้วนี่เป็นต่อไปบ้านจูบจมูกในการประกวดกูที่มวยหายยังมันต่อจูบกูตีปีรวมชุมชนนางได้กูเฮียสู้ป่ะเฮียสู้ป่ะป่ะที่เฮียสู้ป่ะอุ่นใจป่ะป่ะชุมชนไอ้ยนชุมชนกิมฮวงกิมฮวงป่ะสายสลายชั้นนะกายเชียงไอ้ยนกายเชียงเด็กสายปัดแนวลิงแช่ตาบองจ้าแต่ละชุมชนนะได้จีไอดอลบอกอุ่นบอกเอาสกุลกันยาอ๋อแต่บอกชุมชนได้แช่สกุลเนียงเต้จ้าใหญ่เลยใช่ไหมบาสเข้ามาเพียร้อยสังคมห้าสิบเพียร้อยห้าสิบเพียร้อยเราสมชื่นบาสยังปัดไทม์กำลังโยห้าสิบเทียบปีมิจฉาอุปถัมภ์มาเยอะเลยสร้างปงกอบาสมีนเพจเจได้โชว์รวมบาสอาเชื่อบาสเย่หอนะเจ๊เจ๊นังวงจ้าตาลูกชีวันรัดยังมันเนี่ยกระปองนะโยมวยองนำไปจุกใจต่างคณีอาคุณจันคุณพ่อมันน่าล้อบาปมุ้ยเป็นตุ๊กจ้าบ่มบะบ้องแอนดี้บานเต้จะมือมือเฮียนไอออนเฮียนบ่มบะจ้าเฮียนเฮียนเตรียมวัดจุดเรียนดีมุ้ยอ
ียกองพนมตรนุ่มจันดากรองตามปตรีนิพุ่มหมอโกเพิ่มนุ่งดอกยุงจากองกายโปลสระน้องสเปียนโยลสระมอลดวงฉันอบอสาโตเตรียมหมูเอาลองตะหึงหมอนในข่อยเนี่ยประตูจะฉราวนั่นนะจ้าโอเคแล้วเตรียมบอลจำเรียงที่ปีแล้วมุ้ยสมาบอดชมเรียงชีวันต่อที่ใบបាទបងនេះគឺបងស្ពានសែនស្នាដែលជាការនិពន្ធរបស់សម្ដេចនាយករដ្ឋមន្ត្រីរបស់យើងបាទអូបងចេះតាំងពីបាត់គុំបាត់អីចាបាទយើងត្រូវតែចេះឲ្យសពគ្រប់បាទព្រោះថាជាបងប្រមុខដឹកនាំយើងអត់ទេតែសារពុយមកនេះទេដាក់មកនេះមួយពុយទេគាត់ខ្ញុំឆ្លាច់បាត់ហ្នឹងដែរអូយអើយអីក៏ចៃដន់ម៉ែចាបងខ្ញុំស្ដាប់ទៅគឺបាត់ថ្មីចេះហ្មងឥឡូវយើងបន្តទៅបងជំរាបទី4ដោយសារតែអ្នករួមគ្នាចង់បាក់កបាទតាពិតអាទីទុយគេទៀតនេះគេស្ដាប់ប្រងខាងក្រោយគេបោះបាទអញ្ចឹងដូរចំណងជើងដាក់បត់លេងលើមវិញទៅត្រូវអត់ត្រូវអត់ត្រូវតើត្រូវតើអូខេចាំអបសាទៅបងស្រីអូឯងគាត់ធ្វើតារ៉ាប់ចង់បាក់កខ្លួនឯងតោះឥឡូវតទៅបទជំនាញទី5Traidor Española Española De un darare a fuego de un pequeño Voy, voy, chui, está parado, chui, está parado Va a llevar de pan, de pan, de pan Ocon, ahí Chama Pum, chua, chua Pum, pan, de pan, ahí Voy, va
bọn nó như một chế ở bùi chui sao bà rô thở ấy bùi chà Espanya bà thở bà rô thở trời bọc qua ế cũng chẳng họ mùi lực em đi ọt man đi bà tôi bây mình chế chọc có chế bàn có ba từ bốn bốn tài chế bàn vô bình tụ này bàn mà vô bình tụ này ok lấy nó sọc bắt chùm điên trong cao tế xôm chế bắt đầu đi ta chỗ là đi ta chỗ đó bãi rồi bãi lỡ rồi lỡ rồi ôi nên từng pro mỏ nó miếng tay bị căng ba bằng rớt thôi khả nó chạ tật đó anh lấy tật đó à bết mệt mệt bắn lên đam ông đẹp bết cái bike ôm mày ôi cha ông con nên mình lấy tôm nó bay mỏ bay sai bay sai mỏ มันแผงบอดได้ 6 มั้ยบ่า 6 ให้จ้าจ๊อบอ้อกระปุงน่ะสบายยกติ๊กลูกชื่อบ้านเด้อปนตุยกติ๊กอ๋อเล่นคือมีละซอน1ปนตุเด้อตาเลยสิแม่แต่แค่นี้ใบๆสมาตามดอกจ้าโอเคอ้นเพิ่นใส่มีอะไรนิยายมุ่นชมรีบลีแช่บ่ยังสมอกรดาบ่วิธีการให้นําวิธีการนั้นเด้อโอ้ยอ้นมาดอนแต่สมอกรมาดอนติดดอกลูกชื่อบ้านเด้อ chén nhung sông ma con đã bỏ thì có đừng bỏ thì ca rồi đấy hay đừng bỏ bỏ đây đi bà đã côn trần bà hay ăn con đã thay đi tụt tua bỏ bài yến đại bàn chơi nhưng khiêm á anh em đây tần gì có cô đồ á nè tần gì khóc cứ cô đồ rồi đại bàn hai niên khiêm mà lên không cảm thấy nặng ăn con bón rồi chén ăn con nhung bón nặng lo nè ăn con bye bye chén bà bay bên tu bà nó không đáy bà smart cái này chúng muốn đặt cái chỗ tìm mồi đấy, bà lấy chấm bơ tao, bà, đặt cái chỗ tìm mồi mồi đáy cứu, đặt cái chỗ tìm pi mồi đáy cứu sao ta trường khang, bà lấy chấm bơ, lấy chấm bơ bắp cải chăn mình đâu, chấm bơ này sai sấp rồi mà, sang sai ban rom vô, bà lấy sống chừng. Jesus, style cọp lưu á. Chanh mau đằng nè cho mày hiếm mò. Chanh mau đây chanh bà cái chanh tế. Lớn trai thóa thóa gồm nè liêu hóa ngay á. Chịp nè cho miếng ngọt đấy. Nè cho miếng tích tích mò. Tích tích tiết. Mẹ tích tích tiết là coi bà. Chàng rõ ngay dưới ta chiếng nè cái này nè tích tích nè. Chiếng tam bên kì hai mà đòm đón chúng ta chiếng. Bà nhìn nhóm xong mồm mà. Hay rõm mày đây rõm ca rõm mà dữ. Rõm ai chạc bà chạc bàn mà. Chăm bà cái chăn bà cái rõm. À lấy lực lên dạ khăn để cao bà lõng rõm mong. Dạ. Bùi hổ bọt ở tòa này bọt bùi bà sạp á. Dì lì. Chà xong chứng. Xong chứng. Chà. Tam sạp chà bà bọt cứ còn mình thông bà đà đấy. Chà đây cô bà cuốt ở bọt bà cái chăn. À lấy tỏ muốn nâng bà cuốt lạc ảnh á mất tập hiếp ủ. Xong chứng phải chạy dương miến. Chà mất tập hiếp chà đồng bây tài tạm bình tụ. Ok, ở con trai là dân truyền ở con nế bọt của mình bằng mũi bọt. Dạ. Xong trên bọt tí mùi. Bà ở con. Bà, mà nãy tôi bục tí. Rồi, chúng ta bắt đầu chúng ta tiếp tục.
ធ្លាប់នៅក្បែរគ្នាធ្លាប់តែនៅចិត្តមនុស្សធ្លាប់តែចិត្តស្និទ្ធគៀកកាយប្រឡែងធ្លាប់សន្យានឹងគ្នាយ៉ាងណាក៏មិនលែងតែឲ្យនៅម្នាក់ឯងបែបនេះថ្ងៃនេះខ្ញុំឯកាពីគ្មានអ្នកនៅចិត្តតើអ្នកមានធ្លាប់គិតចិត្តខ្ញុំឈឺចាប់ទេអ្នកបោះបង់ចោលខ្ញុំហើយទៅតាក់ទងគេធ្លាប់គិតដែរឬទេឈឺប៉ុណ្ណាខ្ញុំលែងត្រូវការស្នេហាស្នេហាឲ្យខ្ញុំឈឺចាប់រស់នៅពីបានជាងស្លាប់ពេលទឹកគេម្ដងម្ដងបានអត់ទៅដឹកប៉ុណ្ណឹងបានចូលតួចូលខ្លាំងមែនតើហើយខត់ប៉ុណ្ណឹងវោវោបាទចូលតួពេកបាទលោករិទ្ធជួយសួរមើលអាជាស្រ័យធ្ងន់ជាងណែមិនបាច់ចាគេចូលតួមិនខ្ញុំជិះខត់តួហ្នឹងក៏មិនចូលទៅខ្ញុំទៀតអូខេឥឡូវសូមបន្តបတ်ទី3នៅក្បែរអូនដូចជាខុសធម្មតាមានអារម្មណ៍ថារីករាយណាស់ទៅពេលបានលើក្បែរស្រីចង់មានពលាបែបនេះក្បែរគ្នារាល់ថ្ងៃលើក្បែរតែស្រីមិនអោយអូនទៅណាអូសាទូបាទបានមកបន្ទូទៀតហើយឡើងមកមើលគេច្រៀងឥឡូវនេះស្ងាត់តែជ្រៀតតែម្ដងអូខេបានគុណមុនបាយ័នឲ្យត្រូវមកបត់ក៏អរគុណដែរបាទសោះ3បត់ទៅក៏ប៉ុណ្ណឹងអស់ចាអូខេឥឡូវសូមបន្តបត់ទី4យ៉ាបាត់នឹងជិះអាពេលអលហូនតែកោតែឡៃរមយ៉ាងយកមកស្ដាប់នេះឡៃទៅគួមត្រឹមត្រូវអូខេអូខេឥឡូវសូមបន្តបទទី5លោកបងជាងអើយជួយជួយទ្រទោះខ្ញុំផងមើលមើលទៅសងមើលតែផ្លៃខងអីមើលមើលទៅឆោតទៅថ្មីថ្មីចិត្តខ្ញុំសង្ស័យសង្ស័យទៅឆេះអីសេអីសេមួយនឹងហេតុអីក៏ឆាប់ឆេះម្លេះស្រាប់នៅថ្មីចេះមិនគួរវាបាច់ទេកុំតន់នៅឈាមសង្ស័យឆេះអីសេដែរបែបនេះតតែដកអីសេនឹងអោវ៉ាសាទូអូខេយើងវាក់ដបងតិចតើអត់អីទេបាទឥឡូវយើងសោះបោះចម្រៀងមកបោះចុងក្រោយបាទតើមកកែចានអាចរកបន្ទុកបានទេណូអត់ចាប់ដល់
bà bà đây có ba là bốn á xong bon check mất on on có check mất bon hả anh cái gì à là sao mà nó xua chẳng chạy ớt chạy à là xong plei mà đong tiền xong plei mà đong tiền ăn plei ăn plei chiến ăn tới ăn plei ăn plei vẹn nó bon check mất on on có check mất bon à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  บ้านบ่ายบอดบ่าขอบคุณมีเปรียบปะยายได้บ่าจังนั้นบ่าខ្ញុំបាទបាទក៏សូមអរគុណមកដល់ស្ថានីយ៍ទូរទស្សន៍បាទ TV បាយ័នដែលបានបង្កើតកម្មវិធីសុវ័យស្វាយបាទជាពិសេសបាទខ្ញុំបាទបានឡើងលេងជាមួយនឹង អរគុណបាទតាមរយៈការប្រគល់បច្ចេកទេសវិញ្ញាសាជំរៀងវគ្គ1នេះបានបញ្ចប់ហើយយើងអត់មើលអ្នកនេះបាទនៅវិញ្ញាសាទី2ហើយជាវិញ្ញាសាវិនិច្ឆ័យថាអ្នកណាឈ្នះអ្នកណាចាញ់បាទបន្ទុកតិចក្នុងវគ្គនេះក៏មិនអាចបង្កប់អត់ចាញ់ទេចានៅវគ្គក្រោយមួយវគ្គទៀតចាពេលនេះខ្ញុំសូមអរគុណសូមសម្រាប់បន្តិចសិន ព្រមទាំងត្រូវតែសូមជម្រាបជូនដល់សូមស្វាគមន៍មកកាន់វិញ្ញាសាទី2អរគុណបងប្អូនជួបជាមួយនឹងការប្រគល់ប្រជែងនៅវិញ្ញាសាទី2នេះយើងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីជីវិតរត់តែទាន់សម័យជាមួយស្រាបៀកម្ពុជាគ្រាន់តែពិនិត្យមើលលើក្រវិលកំពុងស្រាបៀកម្ពុជាដើម្បីមានឱកាសឈ្នះទឹកប្រាក់សុទ្ធសរុប 1 លានដុល្លាររៀងរាល់ខែព្រមទាំងស្រាបៀរមួយកំប៉ុងជាច្រើនរង្វាន់ទៀតពីសាស្រាបៀកម្ពុជាអ្នកនឹងមានឱកាសឈ្នះរង្វាន់ជាទឹកប្រាក់1000ដុល្លារឬទឹកប្រាក់មហាសាល10000ដុល្លារសម្រាប់ក្តីសុបិនរបស់អ្នកជាមួយស្រាបៀកម្ពុជាសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរបាកាជាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបត្តិអាការៈឈឺក្បាលបំបត្តិភាពនឿយហត់និងភាពអស់កម្លាំងបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ជួយអ្នកឲ្យមានសុខភាពល្អ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងបាទអរគុណច្រើនបាទអញ្ចឹងមុននឹងប្រគល់បច្ច័យបាទសូមជម្រាបជូនលក្ខន្តិកៈបាទអញ្ចឹងការប្រគល់បច្ច័យនេះគឺមានរយៈពេល2នាទីដោយរាល់សប្តាហ៍ដែរទេប៉ុន្តែវិញ្ញាសារបស់យើងតាក់ទងទៅនឹងពេញទឹកបាទពេញទឹកនេះគឺតម្រូវឲ្យមួយខាងគឺជាអ្នកបាទខំនៅកូតកូតកែវណាហើយយើងមានកដាស់បាទឲ្យដើម្បីកុំឲ្យគាត់ដើរស្រួលគៀបនៅបាទនៅជង្គង់នេះបាទហើយខំដបទឹកមកយើងយកទៅឲ្យដៃគូរបស់គាត់នៅកដាលទីនេះហើយដៃគូរទទួលកដាស់ហើយត្រង់យើងចាក់ទឹកបន្តទៅឲ្យគាត់គាត់យកទៅចាក់នៅបាទពេញលទ្ធផលចុងក្រោយនោះបាទអញ្ចឹងនៅក្នុងនោះបាទគឺយើងមានការផ្ដល់បន្ទូជូនបាទគឺតាមរយៈការត្រងទឹកបាទចំណុះ50មីលីលីត្របាទគឺទទួលបាន1បន្ទូបាទនិយាយរួមមួយកម្មមួយបន្ទូចាបាទបើសិនជាអ្នកទាំងពីរសហការគ្នាអត់សូវកពប់ទឹកទឹកឡើងបានកាន់តែខ្ពស់មួយកម្មរាប់មួយមួយកម្មរាប់មួយហើយបាទយើងមានបន្ទូច្រើនគួរសោះយកបន្ទូយកតែម្ដងចាអូខេដូច្នេះយើងផ្ដល់ឱកាសសម្រាប់តារាកញ្ញាដែលមានបន្ទូខ្ពស់ជាងគេគឺតារាកញ្ញាទី2ចា
ោក Andy គឺបន្ទុកស្មើគ្នាកាលពីវគ្គទី1 3បន្ទុកដូចគ្នាអញ្ចឹងវគ្គនេះគឺ Gentleman វិញម្ដងចា៎អរគុណបាទឥឡូវនេះដៃគូរបស់គាត់បាទគឺ Sophinery បាទសហការគ្នាដើម្បីរកបន្ទុកណានឹងការត្រងទឹកបាទឥឡូវសួរឈ្មោះបាទបងស្រីឈ្មោះអីបាទវិជ្ជការនៅដុំណានៅដុំមានឯករាជ្យដុំមានឯករាជ្យមើលទៅអាចជួយបង Andy ឈ្នះបានអត់បានប៉ុន្មានភាគរយ50ចាដល់មានលឿននឹងសោះអូខេអរគុណលោកត្រៀមណាជូនបងសំណាងល្អចាឥឡូវនេះបាទអូអ្នកទាំងពីរភ្លេចសួរខាងណានៅកណ្ដាលខាងណានៅដើមបើស្អាតតែខ្ញុំខ្ពស់អញ្ចឹងបានន័យថាខ្ញុំនៅដើមកុំឲ្យបងស្រីគាត់អូខេបាទចាំបងស្រីនៅកណ្ដាលដើម្បីទទួលទឹកយកទៅដាក់នៅទីចុងក្រោយរបស់យើងអូខេសូមត្រៀមកន្លែងអស់គ្នាចាដាក់កណ្ដាលមុនឬបាទខាំពេលឲ្យជាប់ណាបាទអូខេនេះខ្ញុំនឹងធ្វើការរាប់ជូន1 2 3ចាប់ដល់អូខេបាទទៅហើយអូហូអូខេបងស្រីទទួលកណ្ដាសិនទទួលកណ្ដាគៀមនឹងជង្គង់សិនយកកណ្ដាសិនបងស្រីយកកណ្ដាសិនហើយចាំបងអេនឌីចាក់ទឹកទៅបាទបងផ្លែងកណ្ដាបងគៀមកណ្ដាសិនចាក់ទឹកទៅចូលអូខេអូអត់មានកំពុកទេបាទដល់សារបងអេនឌីខ្ពស់បាទតទៅមុខទៀតបាទចាហេបាទបងអេនឌីក៏តណាមកបាទចាអើយ៉ាអត់មានកំពុកទេបាទតមកទៀតអូចាសុំជឿបាទនៅបន្តគៀបกระดาษសិនបាទតចាក់ទឹកហើយបាទអាចដកกระดาษបានអើគៀបជាប់គៀបជាប់អូខេបាទលឿនឡើងយ៉ាប់ពេលរបស់យើងបាទនៅសល់តែ40វិនាទីទៀតទេបាទចាហើយចាតែលេងហ្គេមប្របងក្រុមលោក Andy ក៏ទៅដែរដល់ចាកំប៉ុងទី3ដែរចាអូខេឥឡូវសាមើលបច្ចេកទេសរបស់បងអេនឌីគាត់មិនត្រូវដល់សាគាត់ខ្ពស់ចាងាយស្រួលចាក់ឲ្យបងស្រីឥឡូវអ្នកទាំងពីរសហការគ្នាយ៉ាពេល2នាទីបាន1 2 6កាំកន្លះគឺបាន6បន្ទុកចាអរបងសាទរចាបុកថែមជាមួយបន្ទុក3បន្ទុកថែមទៀតគឺបាន9បន្ទុកបាទឥឡូវបន្ទុកនេះបដោះសន់ណាអញ្ញឹមលេងសិនទៅបាទយើងមិនដឹងថាតើលីលីអាចរកបានខ្ពស់ជាងហ្នឹងឬក៏បកកាយច័ន្ទរកខ្ពស់ជាងហ្នឹងទេសូមជួយសម្រាប់ pleasant អរគុណបងស្រីចាអរគុណច្រើនបាទជាបន្តសូមជួយតារាកយុទ្ធទី1ចាបាទអូសូមរួមមួយមើលអូនរួមមួយមើលចាចាក់ក្បាច់មួយមើលមើលទៅបកកាយរួមហ្នឹងចាក់ក្បាច់មួយមើលអត់មានឲ្យចាញ់មកលីលីទេក៏ប្រាបាទឈ្មោះអីអូន98អូខេអូនយូរម៉ែណា14ចា14ឆ្នាំបាទមើលទៅជំនាញរួមជំនាញច្រៀងទាំងអស់អូអញ្ចឹងជំនាញចាក់ទឹកទេចាក់ទឹកហ្នឹងអត់សូវហោអីចាអត់សូវទេឥឡូវអ្នកទាំងពីរសម្រាប់ថាអ្នកណានៅដើមអ្នកណានៅកណ្ដាលខ្ញុំខ្ពស់ខ្ញុំទៅដូចមកអីអញ្ចឹងសួរលីលីចាចាអូខេឥឡូវសុំជួយទៅកាន់ទីកន្លែងចាអញ្ចឹងដូចគ្នារយៈពេលមាន2នាទីចាឥឡូវនេះសូមត្រៀម1 2 3ចាប់ដើមលឿនឡើងលីលីបាទតាមកណាយើងដើរលឿនបា
បន្ទូយើងតាមនឹងដែរបើទទួលកណ្ដាលទទួលកណ្ដាលសិនអូខេចាអូខេអូខេ go on go អូខេបានប៉ណ្ណាយកប៉ណ្ណឹងតើចាតែទៀតបាទចាក់ឲ្យអត់តាន់ដកកណ្ដាលចេញទេអត់តាន់ដកឲ្យច្រត់ទេឲ្យច្រត់ទេឲ្យច្រត់ទេអូខេអូខេតទៀតតទៀតតទៀតអូចាបាទបាទកពុបនេះបន្តិចនោះបន្តិចបាទពំទៅដល់ពំទៅដល់ចុងក្រោយអស់លីអូអូខេទទួលកណ្ដាលលឿនអូនទទួលកណ្ដាលលឿនដល់ចាក់ទឹកលឿនឡើងចាទៅទៀតអូខេអូនត្រឡប់ទៅលឿនលឿនលឿនអូខេបាទអូអត់ឈរទេអត់ឈរទេអត់ឈរទេអូខេអូខេអូខេតទៅទៀតលីលីលឿនโอเคโอเคโอเคเออมา go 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 เอาละช็อตเด้โอเคโอเคโอเคเอ้บ้าโอเคเสร็จเฮ้ยแล้วซอไป30วินาทีก็นะโอเคเอาจับไปถือกระตาเลยเอาไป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 3 4 5 6 7 โอเคអឡានេះមកកលែកមើលជាមួយនឹងចាក្រុមទី2អូក្រុមទី1ចាបាទនិយាយទៅក៏មិនលឹះខ្វះគ្នាហ្មងដែរបើលបឿនបាក់បាយគ្នាណាចាបើខាងនេះគេយើងជួអស់បានបានកម្មដែរគ្រប់អស់ខ្លះបាទបាន1 2 3 4 5 6 7 បាទបាន6ចា7ស្ទើបាទ6បន្ទុអូខេបាទបន្ទុស្មើគ្នាជាមួយនឹងបងអេនឌីហើយអូខេអរគុណច្រើនបងប្រុសអរគុណលីលីបាទឥឡូវនេះយើងចាប់អ៊ុតមើលប្រកាយច័ន្ទទេបាទចាបើសិនជាបន្ថែមលបឿនឲ្យលឿនបាទឥឡូវបើបន្ថែមលបឿនលឿនយ៉ាងនឹងទីទៀត9អាចស្មើ10អាចឈ្នះចា8អាចចាញ់ចា10ឈ្នះដាច់តែម្ដងបាទយើងមានអាស្មើមានអាចឈ្នះមានអាចចាញ់អរគុណសូមជួយតារាយុទី3នោះជាមួយនឹងដៃគូយេស៊ូបាទសូមជួយចាតែខ្លួនមកញាក់សាច់មកយ៉ាងសំគ្នាហ្មងចាលក្ខណៈថាចេញមកគឺចកឹះហ្មងជាមួយដែរវិវត្តវិវត្តបាននំនំណាបឹងសាឡាងអូខេមើលទៅអាចជួយឲ្យដៃគូបានឈ្នះគេទេបងឈ្នះបានទេខំមកអូនណាខំមកប៉ុន្មាន%អា 100% 100% អូហូមានកម្លាំងដែរអូមានកម្លាំងដែរបើឃើញមើលទៅសើឆ្អឹងអញ្ចឹងរត់រួចហើយលឿនចាឥឡូវចាអូតោះសាក់មើលសិនខាងណាអ្នកនៅកណ្ដាលខាងណាអ្នកនៅដើមនេះខ្ញុំអ្នកមកចែកគាត់អូខេចាសុំជិះចាដូច្នេះ stream ចាចារយៈពេលគឺមាន2នាទីដូចគ្នា1 2 3ចាប់ដើមយកកណ្ដាស់ចាបាទអាយ៉ាបញ្ញាចាក់ចំហោះព្រះណាចាបាទអូខេអូខេតឺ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 អូខេបាទឥឡូវជម្រើសលីលីឲ្យបងអេនឌីពងម៉ែហើយបាទទៅរួចទេឈ្នះអត់ទៅរួចទេចាគូទី3នេះហាក់បីដូចជាសន្ទុះលឿនចាចាដោយសារគាត់មានជើងវែងៗដូចគ្នាអេយ៉ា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 ហេវាសាឡូតហេហេចាសុំចាំណាំចាំបន្តគ្នាប្រកាសចាំឈ្នះពេលលីអូឡូតមកហ្មងអូហូដៃគូនេះពិតជាត្រូវគ្នាមែនតើចាបាទលក្ខណៈគេហៅថាគឺអត់សាច់ទេប៉ុន្តែគឺលឿនតែម្ដងអាយ៉ូយបាទលីលីឯងបងនេះពុកពោះបាទពុកពោះតែវាលក្ខណៈច្នាតអាយ៉េអូឡូតណាឡូអូខេចាប្រឹងឡើងអាយ៉ាមកតើអាចទៅរួចទេអូចាបាទលឿនទៅ30វិនាទីជាបន្តទៀតអាយ៉ាអើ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 ចាបបោចេះស្នេហ៍ជនឈ្នះអត់មកទៅចាអាចលើបន្ទុកបាទនេះសពពេល20វិនាទីនេះបាទលឿនជាងអ្នកទី1ដល់ទី2ហើយអូខេលឿន
អីអើយបន្តិចចាធ្វើនេះជាបានរត់ធ្ងន់នេះធ្ងន់នេះធ្ងន់នេះងន់ងន់អូធ្ងន់ឡើងជប់ជប់ហ្មងណាណាមើលមកបុកបុកពោះឥឡូវវាមានលក្ខណៈតាបងមិនស្មើឈ្នះឈ្នះបងឈ្នះមានចាញ់ដែរអូខេតារាប់1 2 3 4 5 6 7 8 9 10បាទពីង11គាត់ស្ទើរតិចចាអូមានអារម្មណ៍មិនដែរបាទសុខចិត្តហត់តែអូនហត់តែសុខចិត្តឡើងហៀរទឹកភ្នែកនេះគ្នាតែលំភើមយ៉ាងហ្នឹងអានេះទឹកអូចឹងស្បទៅលើទេប៉ុន្តែសាសាបងប្រុសគឺហក់យកតែម្ដងអានេះក្បាច់ថ្មីណាដើម្បីឲ្យឈ្នះគេណាបាទអរគុណសម្រាប់បានអរគុណច្រើនអរគុណតែបានជួយចាឲ្យអរគុណអរគុណកញ្ញាបកាយច័ន្ទគឺគេហៅស៊ីឈ្នះគេដាច់ផឹងតែម្ដងចាអរគុណលើសុំជួយផងចាមើលដល់ដែរណាលោកជាបណ្ឌិតណាគេហៅថាឈ្នះមុនក៏កុំបញ្ញាប់អូចាហើយបានចឹងបានថាសំឡេងមើលបងមិនខ្ញុំលើបងអីនេះក៏បញ្ញាប់ទៅផ្ទះខ្ញុំក៏បញ្ញាប់ទៅផ្ទះដែរអូបញ្ញាប់ទាំងពីរអ្នកតែម្ដងអត់ទេនិយាយរួមបញ្ញាប់អស់គ្នាខ្ញុំបញ្ញាប់ដែរអរគុណច្រើនសម្រាប់ការជួយរួមរបស់អ្នកទាំងពីរបានការបរិយាកាសរីករាយបាទមុនជម្រាបលាពីអង្គពុំវិញបងប្អូនមានពីពេលវេលាសំជើញបងបាទខ្ញុំបានសូមអរគុណដល់ស្ថានីយ៍ទូទៅបាយ័នតែតែផ្ដល់ជាកិត្តិយសដល់ខ្ញុំបាទគ្រប់កម្មវិធីទាំងអស់បាទអរគុណដល់ពិធីករទាំងពីរបាទអរគុណដល់ឆេហ្គេមបាទគឺមកលេងពេលណាគឺសប្បាយពេលហ្នឹងបាទគេគុំគិតនឹងចាញ់ឈ្នះចាត់ទុកថាដូចជាកីឡាគឺយើងនឹងសប្បាយបាទបាទព្រួយចុងសប្តាហ៍នេះគឺវាតារាកយុទាំងអស់គ្នាដែលចូលរួមហើយដែលជាចំណែកមួយនៃទាំងវិជ្ជនឲ្យគាត់សប្បាយរីករាយអរគុណចំណែកលីលីវិញចាសម្រាប់នាងខ្ញុំគឺអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំលេងកម្មវិធីឆាឆាឆាក៏ដូចជាអរគុណបងទាំងពីរហើយបងពុយផងដែរហើយចាអរគុណមែនតើហើយសុបាយទោះជាចាញ់ក៏ដោយតែសុបាយសោចរហូតថ្ងៃនេះចាអរគុណណាស់បាទពុយផងបើពុយអត់ចាបត់បើចាប់បត់ញាក់ញាក់ឲ្យខ្ញុំហាយទៅមិនរួចទេបាទចាទៅមិនរួចទេនៅចាំណាចាំមិនថាពុងថាពុយដាក់ម៉ូយអត់ទេបើប្រហែលគាត់ទៅតាមពុយគាត់គាត់ឆ្លាញ់គាត់ណាស់ដល់ចាណាមួយវិញទៀតពុយធ្វើយ៉ាងណាស្វែងរបស់ចម្រៀងណាដែលពិបាកឲ្យកុំឲ្យទួគាត់ច្រៀងបានប៉ុន្តែនៅតែច្រៀងបានយកបន្ទុកបានចាបត់ដោយបត់ស្ពានសាងស្នាមអីដូចមិនដែរឃើញគាត់ដាក់អីលើទី1សម្រាប់គាត់ដាក់បាទសម្រាប់គាត់ដាក់មើលលេចេះមែនចាអរគុណដូចគ្នាសម្រាប់ការចូលរួមជូនពរស្នាឡនជួយជួយគ្រប់ការងារភារកិច្ចផងដែរឥឡូវយើងបន្តទៅទស្សនាការបោះស្លាប់ពីតារាកយុទ្ធទី3ទាំងអស់គ្នាតើបានទៅប្រាក់តិចច្រើនឬក៏អត់ស្រាបៀកម្ពុជាជាស្រាបៀលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងដោយប្រើគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀកម្ពុជារសជាតិនៃភាពទាន់សម័យសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរបាកាជាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបត្តិអាការៈឈឺក្បាលបំបត្តិភាពនឿយហត់និងភាពអស់កម្លាំងបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ជួយអ្នកឲ្យមានសុខភាពល្អ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាតេប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងបាទអរគុណច្រើនឥឡូវនេះជាម្ដងវគ្គចុងក្រោយនេះគឺតារាកយុទ្ធសងសំណាងរកប្រាក់លៀនពីកម្មវិធីឆាឆាឆាចាំអរគុណឲ្យយើងក៏មានជាមួយនឹងស្លាកចាអឺចំនួន10ផងដែរបាទយើងមានចៅបឋមរបស់យើងបាទកម្មវិធីចេឆាស្រាបៀរកម្ពុជារសជាតិនៃភាពតនសម័យទឹកផ្លែឈើ Freshy បាទញ៉ាំ Freshy ត្រជាក់ត្រជាក់រត់តែឆ្ងាញ់អូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពបាកាលើពីភេសជ្ជៈបើកម្លាំង Pocari Sweat ពីសាប់ Pocari Sweat ដើម្បីមានភាពស្វាហាប់ក្នុងការលេងកីឡា
ស្ថានីយ៍ទូរទស្សន៍បាយ័នស្ថានីយ៍ទូរទស្សន៍ BTV News ស្ថានីយ៍ទូរទស្សន៍ ETV និងកម្មវិធីឆាឆាឆាចាឥឡូវនេះចាប្រកាសចាំធ្វើការជ្រើសរើសចាស្រឡាញ់នៅចាមួយណាដែរចាអឺនេះខ្ញុំសូមជ្រើសរើសយកស្ថានីយ៍ទូរទស្សន៍បាយ័នស្ថានីយ៍ទូរទស្សន៍បាយ័នបាទអរគុណឥឡូវមិនទាន់ដឹងថាថាវិការតិចឬច្រើនទេយើងមកមើលបងប្អូនគ្នាប្រអប់ឆាឆាឆាចាគឺមានប្រាក់ចំនួនចា75,000រៀលស្រាវៀកម្ពុជា55,000រៀល Freshy 70,000រៀលអូឡាទេប្រហែលដែរ60,000រៀលបាកាអូមួយលានរៀលមកគ្រីស្វេត95,000រៀលបាយ័ន BTV New 80,000រៀល ETV ហ៊ូចា65,000រៀលឆាឆាឆា85,000រៀលដូច្នេះថាវិការដែលតារាកយួររកបានមានចំនួន90,000រៀលច្រើនយ៉ាងនេះគឺជាទឹកប្រាក់យ៉ាងគេហៅថាទី3បន្ទាប់ពី1លានរៀលនិង95,000រៀលបាទយើទៅថាថាវិការច្រើនដែរបាទឥឡូវយើងនៅសល់វគ្គផ្សងសំណាងមកតង់ទៀតគឺរឹសលេខជូនពរសំណាងល្អចាសូមឲ្យរើបានលេខផ្ទុះចាលេខ9ចាអានេះលេខកាន់តែធំកាន់តែល្អចាចាព្រោះថាយើងមានឱកាសដើម្បីគេហៅថាលេខចាធំជាងលេខនៅក្នុងប្រអប់ផ្សេងផ្សេងចាក្នុងនោះគឺយើងមានពីលេខ1ដល់លេខ10ផងដែរចាយកធំលេខ9បានហើយចាជូនពរសំណាងល្អលេខ2លេខ4បាទ 40% អរគុណឥឡូវនេះយើងមានម្ចាស់ឧបត្ថម្ភមកយើងជាបន្តទៀតបាទពេញចិត្តប្រអប់មួយណាស្វែងរកលេខដែលតូចចាយើងមានចាឆាឆាឆាស្រាបៀកម្ពុជា Freshy Olatte Baka Pokeri Sweat ស្ថានីយ៍ទទួលបាយ័ន BTV New ETV និងកម្មវិធីឆាឆាឆាលេខដែលត្រូវរកគឺមានលេខ3លេខ2និងលេខ1សូមជួយនេះខ្ញុំសូមយក ETV ចា ETV ជូនពរឲ្យបានលេខតូចចាអរគុណលេខមកមើលបាទឆាឆាឆាបងប្អូនមានលេខលេខ9អូកន្លងផុតទៅហើយចាស្រាប់ពីកម្ពុជាលេខ3អឺខាតដល់1ចេញ1ហើយ Freshy លេខ2ចេញ2ហើយ2ហើយចានៅសល់តែ2ដាក់ក្តីសង្ឃឹមអានេះមួយទៀតទឹកលេខ4លេខដូចគ្នាទឹកប្រាក់បាញ់ចែកជា2ណាចាអូឡាទេលេខ5អូខេថតមួយបាកាលេខ10អូខេបងរីស្វាលេខ8អេលេខធំធំចេញមកចេញមកចាស្ថានីយ៍ទូរទស្សន៍បាយ័នលេខប៉ុន្មានដែរលេខ6អូខេលេខលេខលេខអូយក្តីសង្ឃឹមតិចតួចមែនតើឥឡូវក្តីសង្ឃឹមគឺមានតែ2ទេទឹកប្រាក់បែងចែកជា2ហើយនឹងហើយនឹងអស់តែម្ដងអត់តែម្ដងអូខេនេះគឺស្រាដែរបកាយច័ន្ទបកាយច័ន្ទអញជិះមកខាងមុខបានចាគឺបកាយច័ន្ទជ្រើសយករយ ETV ចាបាទបើសំណាងនៅមានលេខ4ទឹកប្រាក់បាយចាយ2 900,000បាយចាយ2 450,000រៀលចាលេខ4អត់ទាន់ចេញមកទេចឹងសង្ឃឹមថាលេខ4នៅចាស្លាក ATV សុំជួយអូយអូយអូយបេបេបេចូលរួមសោស្ដាយចាបងស្រីបកាយចាំដែរអូយអូយមានបងប្អូនមកយំ
ួញសោកទៀតសំនាងមកដល់វគ្គចុងក្រោយតែមិនមានសំនាងបានប្រាក់ពីកម្មវិធីបាទទៅបកាយច័ន្ទគាត់វគ្គទី1រិស័យអត់ល្អទេវគ្គទី2ឈ្នះវគ្គទី3ដូចគ្នាដូចវគ្គទី1ដែរអត់ទេតាមប៉ុតតលេខ7ហ្នឹងគឺត្រូវហើយដោយសារតលេខហុងស៊ុយនេះខ្ញុំចឹងគាត់រត់មហោអូល្អណាស់បាទតែរត់មហោខុសពេលចាអរគុណច្រើនចានិយាយទៅគឺមីនហ្នឹង90ម៉ឺនរៀលហ្នឹងគឺអត់បានទេចាគឺអស់លីងវិញហើយអរគុណស្មើនឹងដូចវគ្គទី1ចឹងបានហើយបែរជាអត់វិញទៅតែដូចលោកអេឌីមួយកញ្ញាលីលីដូចគ្នាដែរចាគាត់យើងបានរៀងចេញមុខយូរតិចអរគុណច្រើនបាទសម្រាប់ការចូលរួមបកាយច័ន្ទមានពេលពេញបែបដែរសូមជើញអឺជាចុងក្រោយនេះខ្ញុំសូមអរគុណដល់បងប្រុសបងស្រីទាំងពីរអរគុណដល់បងណាណាអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលជាអ្នកជការតាំងតែផ្ដល់ឱកាសសម្រាប់នឹងខ្ញុំគ្រប់កម្មវិធីហើយអរគុណធំធំខ្លាំងបំផុតគឺទៅកាន់ដៃគូរបស់នឹងខ្ញុំបងប្រុសបាញ់មិញដែលគាត់បានជួយសហការជាមួយនឹងខ្ញុំរហូតដល់នឹងខ្ញុំទទួលបានជោគជ័យចាអរគុណខ្លាំងមែនទែនហើយក៏សូមអរគុណបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលទស្សនាជាមួយនឹងកម្មវិធីចាស់ចាស់ផងដែរចាអរគុណដូចគ្នាណាជូនបងស្នាមអរជួយគ្រប់កាយទាំងអស់ជួយគ្នាឱកាសក្រោយទៀតចាសម្រាប់ពេលលានកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់5ហាដល់មិត្តយុវ័យបងប្អូនទាំងអស់គ្នាសូមជិះឲ្យឆ្ងាយពីគ្រឿងញៀនចារកការធ្វើដំណើរត្រូវគ្រប់ច្បាប់ចរាចរណ៍ឆ្លើយថាទេចំពោះគ្រឿងញៀនទាំងអស់គ្នាផងដែរពេលនេះខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលាបាយបាយជួបគ្នាសប្តាហ៍ក្រោយ